one person need to be responsible for one unit. That's why last week we talked about unit 1, and we suppose that everyone has read unit 1. So this week I get the first start with unit 2 and unit 3. Teacher Lida. Unit 4, teacher Patna. Unit 5, teacher Lata, and the last unit teacher Chan Kwang. And we also have another unit in our book, but let's do it together for that one. Just remember that we do it every Saturday and from 8 p.m. Yeah, we're starting from 8 p.m. So in this presentation, I'm going to speak because my slide I wrote it somehow in English and Khmer. That's why I will speak in English and Khmer as well, because in our textbook here, it is Khmer written textbook, course book. That's why I don't want to translate it, because I'm afraid that it will be against to the meaning of the original one. But that's ngay và tại sao suppose research យើងហ្នឹងគឺភាសាខ្មែរអញ្ចឹងខ្ញុំអត់ចង់បកប្រែព្រោះពេលមិនមកខ្ញុំបកប្រែបន្តិចតែពេលក្រោយមកទៀតដល់ចំកន្លែងពាក្យស្រាវជ្រាវមួយស្រាវជ្រាវប្រតិបត្តិបែបសកម្មមួយស្រាវជ្រាវប្រតិបត្តិបែបអនុវត្តដល់ពេលអញ្ចឹងអាកន្លែងអនុវត្តហ្នឹងយើងអាចឮ term ហ្នឹងដល់ពេលអញ្ចឹងវាមិនដឹងថា participative ឬយ៉ាងណាអញ្ចឹងណាអញ្ចឹងខ្ញុំនឹងកន្លែងណាដែលខ្មែរខ្ញុំនឹងនិយាយខ្មែរហើយកន្លែងណាអង់គ្លេសដូចជាខ្ញុំយកពីសៀវភៅ Educational Research Competency for Analyzing Application នេះ from Geoffrey E. Mills ហើយនិង Lauren of Gay នេះសៀវភៅក្រាស់របស់ខ្ញុំនឹងពណ៌ប្រមាណនេះជាង400នឹងពណ៌តែខ្ញុំយកច្បាច់បន្តិចមកទេប៉ុន្តែហ្នឹងវា in English, so that's why some house of the presentation will be in English. So let's start together. So do you have any question before we start? No question. So teacher Patna. So I mean that maybe on Wednesday, right? We had a assignment from teacher Lauren Tai, right? On what is it? Wednesday. I think no. I think we are in group 3, right? So we have to take turn after group 2. So group 1 and 2 will take first chance opportunity to do the presentation first. Then then we can learn from their presentation, the way they do the task domination task as well. Yeah. And one more thing, in our group Action Research and English group, I rename it because in this group we use it to conduct action research and also the like group presentation for English course as well. Right. So can I start now? Or do you have any concern? You can talk first. Okay, no? That's all. Okay, thank you. During my presentation, it's just like sorry, it's mosquito is flying. While I'm presenting, it's not presenting, it's kinds of sharing. So you also have the book with your hand, with you. So you can open the book and then you can just help me in the point that that you think that it is very useful and I did not point it out. Or I don't explain clearly, something like that. So because this is a new lesson and we want to initiate to take action first before the trainer finish it or start to step by step. So it is new for me and for you as well. That's why we are learning together. So yeah, let me start. Okay. So all right. So all right. So this is the revised schedule for us.
So every Saturday, yeah, so today is Saturday, November 20, 2021, and next week will be teacher Lida turn, and then teacher Patana on December 4th, and teacher Lata is on December 11, and teacher Chankung is on December 18, 2021. Just for more information, so this is our agenda, and yeah, so warm up. So first, just really quick, what do you think about action research? Just 1 or 2 words. Do not describe much. Just 1 or 2 words. What do you think about action research? Then we can move on. Teacher Lata, I want to know your idea first, because you went absent last week. I think action research is the process of study in the field, school, to specify the problem and have the solution of that problem. Okay, thank you. Teacher Lina and Teacher Patana, I think you should give us 1 sentence about the main idea. What do you think about action research? And then we can move on. Just 1 sentence. Okay. Action research is a process of the study detail in finding the solution for the problem or concern. Yeah, that's all. Thank you. Teacher Lina? Last week we studied as well, but just want to warm up a little bit. Okay, for action research, I think that it's a kind of research that really raise the problem and find a solution. Okay, good. Thank you so much. So personally, I think not different from you guys. It's kind of a mini project or mini research that we conduct in order to solve the problem in a particular school or particular place in order to find out the solution. Thank you. So let me move on. So according to this is the definition from a previous research lesson that our trainer. So I'm going to read it quickly, really quick. So action research is a form of teacher-driven research. From Thornbury in 2006 and Pich 3. Action research is a way of reflecting on teaching by systematically collecting data on everyday practices and analyzing it to make the future result or decision. Wallace, 1998. So also this is a note from a previous class as well. I noted from our trainer cited from Bern here. So as you know that this is the detail of a cycle, action research cycle. Action research cycle. So plan, it meaning that we have to identify the problem when we plan, and when we act, it means that we implement the plan and collect the data. And when we observe, it means that we estimate the effects of action by analyzing the data we collected. And when we reflect, which is the last cycles of the process of the research, it means that we evaluate and describe the effects of action to better understand the issues. And sometimes we repeat the cycle with a new plan and action. So when we start from from plan, action, and observe and reflect, if we find that the solution or the finding is good, so no need improvement, I think we could stop there. But mostly we have to repeat the cycle again, because problem is still a problem. We just find out a better solution, but we still have problem with it. So we want to make it better and better from one kinds of time to time, day to day, something like that. That's why mostly we repeat the cycle. It means that when we reflect and then we go to replan again, and we act, we observe, we reflect again. So this is the action research cycle. At the moment, it's just a detail about this one. I think I just inserted I should have
insert this one first. So plan, as you see, and act, observe, and reflect. After that, we can replan it and act and observe and reflect. So we are about to conduct our action research, our group action research. That's why we are sharing this lesson together in order to get deep information about what is action research really. So coming to the point, we have the question: what is action research? Why is conduction research conducted, or why do we conduct action research? So yes, of course, here are some reasons that we conduct action research to make improvement in the classroom. So we scope in the classroom for this point. So we want to make improvement in the classroom, and we want to enhance the student learning as well. Yeah, we want to maintain our professional career, our teaching career. We want to maintain it. Okay. Okay, so and then the stakeholder joint action research to deal with the issue. So stakeholder here refer to, last week we talked about that as well. The students, teachers, supervisors, staff, community, and parents as well. All of those host stakeholders that they can join the action research in order to deal with the problem happens. And keep maintaining PLC. PLC here stands for Professional Learning Community as system. It means that a systematic PLC, just like we are doing right now. When you go to work at your assigned school, of course you will maintain PLC, Professional Learning Community, សមាគមសិក្សាវិជ្ជាជីវៈណាបាទ because I'm also a mentor, so I just also kind of get involved with some activity in that, and as I shared with you before, so I also get the ideas of a PLC here. That's why I just want to get this opportunity to be with you guys and let's share together. So this is also a form of PLC, just like online PLC. And the form of AR, action research, is called applied action research. So this is applied action research in Khmer. It should be called ស្រាវជ្រាវប្រតិបត្តិអនុវត្ត Yeah. So yeah. Another one is action research is also seen as a mini research project, which kinds of a small research project. Yeah. So yeah, like my so here's got from our course book. Yeah, ប្រភេទនៃការស្រាវជ្រាវប្រតិបត្តិ Yeah, the type of action research. So here they display two different type of action research. So action research is divided into two different types here. You can see applied action research, and this one I'm not really sure in English. Because we can say showroom is participative, but not sure. So we call ស្រាវជ្រាវប្រតិបត្តិបែប showroom. But this one we can say apply action research. Yeah, I'm sure with this. And what we are going to do is about this one. Yeah, apply action research, not research by showroom. We're not going to do so. This one. Okay, so let's take a look at the comparison between the two types of action research here. The apply action research and research ប្រតិបត្តិបែប showroom. Yeah, so I would like to call it that because yeah. So នេះកន្លែងនេះគេចង់និយាយថាសិក្សាពីការអនុវត្តនៅក្នុងស្រុកកន្លែងហ្នឹងប្រហែលជារៀងឆ្កងបន្តិចប៉ុន្តែវាអាចនឹងសំដៅទៅលើតំបន់តូចៗយើងនិយាយទៅគឺក្នុងសាលាយើងនិយាយទៅក្នុងថ្នាក់រៀនអញ្ចឹងណា scope បើយើងមើលនេះខាងនេះវិញគេថាសិក្សាបញ្ហាសង្គមដែលរារាំងជីវិតបុគ្គលអញ្ចឹងមានន័យថាយើងមើលពាក្យសង្គមវាធំណាវាអាចធំជាង
សាលាវាអាចសង្គមគេនិយាយអាចជាមួយខេត្តមួយស្រុកមួយប្រទេសអីមួយក៏បានដែរអញ្ចឹងណា so this one look really narrow down this one look really broad នេះធំជាងមើលទៅ scope វាបាទវិសាលភាពនេះតូចជាងអញ្ចឹងយើងធ្វើអាតូចនេះទៅណាបាទការចូលរួមរបស់បុគ្គលឬការសង្កេតតាមក្រុម so we conduct it with some action research we conduct it only with a person you know we can do it as well and some also we can do it a group of people yeah but mostly we better conduct it with a group of people in order to get rich information យើងធ្វើជាក្រុមទៅដើម្បីបានព័ត៌មានគ្រប់ជ្រុងជ្រោយអញ្ចឹងណាពីសិស្សពីគ្រូពីគណៈនាយកបាទអាចពីពី staff administrative staff អញ្ចឹងដែរទៅការសង្កត់ធ្ងន់លើការសហការគ្នាអានេះគេសង្កត់ធ្ងន់លើការសហការគ្នារបស់អ្នកស្រាវជ្រាវហ្នឹងហើយផ្ដោតលើការអភិវឌ្ឍវិជ្ជាជីវៈគ្រូបង្រៀនចាអាហ្នឹងគេផ្ដោតដូចមុនស្រៀងតែមុនដែរគឺ focus on ពី professional development teacher professional development ដែរណាកាលណាគាត់ធ្វើហ្នឹងទៅមានន័យថាគាត់ឃើញបញ្ហា they see the problem and then they do the action research in order to find out the solution so doing so is also a type of professional development វាជាប្រភេទនៃការអភិវឌ្ឍវិជ្ជាជីវៈគ្រូបង្រៀនដែរផ្ដោតលើការលើកកម្ពស់ជីវិតនិងការផ្លាស់ប្ដូរអញ្ចឹងនេះគេសំដៅទៅលើការលើកកម្ពស់ជីវិតនិងការផ្លាស់ប្ដូរអ្វីមួយអញ្ចឹងណាការអនុវត្តផែនការប្រតិបត្តិអនុវត្តផែនការប្រតិបត្តិ so and this one លទ្ធផលដែលអ្នកស្រាវជ្រាវបានរំដោះខ្លួនលទ្ធផលដែលបានគឺរំដោះខ្លួនចេញពីភាពអយុត្តិធម៌ឬក៏ការលំបាកអីមួយអញ្ចឹងទៅគម្រោងខ្នាតតូចនេះគម្រោងខ្នាតធំនេះខ្ញុំក៏ compare ទេតាមការយល់របស់ខ្ញុំបន្ថែមមកពីនេះណា based on my understanding because it's similar to the previous two here as well so this one is kind of a mini project or research and this one kinds of the the big one yes so let me move on to the this is the proposed now so the purpose of applied action research and strategy ប្រតិបត្តិចូលរួមអញ្ចឹងខ្ញុំមើលខាងនេះខ្ញុំលើកមកឧទាហរណ៍គឺមានច្រើនតែខ្ញុំលើកមកតែមួយព្រោះវាឆ្លាយអញ្ចឹងណាយើងអត់ដាច់យកមកឲ្យជាឧទាហរណ៍ so ឡើយនេះនិយាយថាសិក្សាអំពីស្ថានភាពសាលារៀនជាក់ស្ដែងដែលមានទស្សនវិស័យវិជ្ជាមានឆ្ពោះទៅរកការកែលម្អអនុវត្តអូខេចា៎ហ្នឹងគេសិក្សានៅសាលាហើយស្ថានភាពជាក់ស្ដែងហើយដើម្បីឆ្ពោះទៅរកការកែលម្អការអនុវត្តរបស់ប្រសើរឡើងចឹងនេះវិញមើលខាងនេះកែលម្អគុណភាពនៃសង្គមជាតិសង្គមឬក៏ជីវិតគ្រួសារ so this one is much bigger than that គុណភាព quality of community so the nation the country as I mentioned and community and family ឥឡូវយើងមើលឧទាហរណ៍ look at the example គ្រូសិក្សាពីការអភិវឌ្ឍវិជ្ជាជីវៈរបស់ពួកគេដោយប្រើបច្ចេកវិទ្យាក្នុងការបង្រៀនថ្នាក់សិប្បនិម្មិតជាណា Google Classroom ក្នុងបរិយាកាស COVID អញ្ចឹងគេចង់សិក្សាអំពីវិជ្ជាជីវៈគ្រូបង្រៀនដែលគាត់ប្រើ Google Classroom នេះដើម្បីបង្រៀនសិស្សនៅក្នុងសម័យ COVID ហ្នឹងអាហ្នឹងវាជាឧទាហរណ៍នៃការស្រាវជ្រាវបែបអនុវត្តបែបស្រាវជ្រាវប្រតិបត្តិបែបអនុវត្តហើយដល់ពេលឧទាហរណ៍សម្រាប់ស្រាវជ្រាវប្រតិបត្តិបែបចូលរួមវិញគេលើកថាការសិក្សា2មិន3ឡើយនេះវាអត់នេះណាសំទោស2បញ្ហាដែលតាក់ទងនឹងតម្រូវការក្នុងការដោះស្រាយបញ្ហាសង្គមដែលជិះជាន់លើជីវិតសិស្សឬក៏អ្នកអប់រំអញ្ចឹងណាឧទាហរណ៍ថាថ្ងៃមុនហ្នឹងគេមានថាឃើញគ្រូវាយសិស្សអីអញ្ចឹងណាមានធ្វើលំរោគបំពេញលើសិស្សអីចឹងទៅវាយសិស្សអីចឹងផ្សេងៗណាឬក៏គេធ្វើបាបគ្រូអីចឹងអ្នកអប់រំអីចឹងទៅក៏ខាងហ្នឹងគេធ្វើការ investigate លើហ្នឹងហើយគេធ្វើការស៊ើបអង្កេតធ្វើការ search លើហ្នឹងចានេះមើលទៅវាធំជាងហើយវាមើលទៅដូចជានេះតាមការយល់របស់ខ្ញុំវាដូចជាលក្ខណៈថាវា investigation ជាងវាអត់សូវ simple ដែរនេះ simple ជាករណីសិក្សាអីចឹងទេតែមើលទៅដូចជាមឹងម៉ាត់ច្រើនជាងចឹងណាបាទផ្ដោតលើការបង្កើនការកែលម្អចឹងso the applied action research here focus on the improvement for the better action taken ដើម្បីអភិវឌ្ឍបន្តនៅឲ្យមកភាសាហើយខាងនេះផ្ដោតទៅលើចេតនានៃការ promote ទិន្នន័យនិងលទ្ធផលនៃការសាកសួរអញ្ចឹងផ្ដោតទៅលើចេតនានៃការ promote ទិន្នន័យសំខាន់ទិន្នន័យនិងការលទ្ធផលនៃការសាកសួរបានយ៉ាងណាអី Okay so អញ្ចឹងខាងនេះគឺទូទៅភាពនៃ overview ណា overview of applied action research នេះណាទេអញ្ចឹងកន្លែងនេះគេនិយាយថាសិក្សាបញ្ហានៃការអនុវត្ត
Are you with me here everyone ខ្ញុំសូមហៅ attendant ខ្ញុំសូមហៅចំណាប់អារម្មណ៍ Yes. ស្ងាត់បាទ Thank you. យ៉ាហ្នឹងហើយដើម្បីឲ្យយើងមានទាំងអស់គ្នាមករៀនអញ្ចឹងម្ដងទៀតអាហ្នឹងវាចាំបាច់សម្រាប់យើងដើម្បីយើងយល់ទៅយើងនឹងអាចធ្វើសារជឿយើងបានតាមរបស់យើងណាបាទអូខេអញ្ចឹងស្រាវយើងកន្លែងហ្នឹងទូទៅរបស់វាគឺទូទៅភាពរបស់វាគឺសិក្សាបញ្ហានៃការអនុវត្តនៅក្នុងក្របខ័ណ្ឌជាក់លាក់បាទជាក់លាក់ណាមួយហើយតតលើសកម្មភាពអវត្តវិជ្ជាជីវៈគ្រូបង្រៀននិងការសិក្សារបស់សិស្សវាស្តីតាមមុនដែរហ្នឹងតែប៉ុន្តែវាចំណុចខុសគ្នាអូខេអនុវត្តផែនការសកម្មភាពជាក់លាក់ដើម្បីដោះស្រាយបញ្ហាណាមួយអូខេបង្កលក្ខណៈនាំពីភាពគ្រូបង្រៀនទៅជាអ្នកស្រាវជ្រាវប្រតិបត្តិឡើងហ្នឹងរឿងឆ្កងតិចស្ដាប់ទៅសំបីខ្ញុំតែបើយើងគិតទៅមេថាបង្កលក្ខណៈពីភាពជាគ្រូបង្រៀនន័យថាយើងជាគ្រូបង្រៀនហ្នឹងប៉ុន្តែដល់ពេលយើងធ្វើស្រាវជ្រាវជាធ្វើការស្រាវជ្រាវបែបប្រតិបត្តិទៅវាដូចថាយើងរៀនរបៀបយើងរៀនខ្លាចទៅជាអ្នកស្រាវជ្រាវណាអញ្ចឹងគ្រូកាលណាគ្រូមានចំណេះដឹងខាងស្រាវជ្រាវហ្នឹងក៏គាត់កាន់ល្អដែរក៏ប្រសើរដែរមានន័យថាការដែលគាត់បរៀនសិស្សទៅមានបញ្ហាអីសិស្សអត់សូវចាប់អារម្មណ៍ឬក៏មានអីគាត់អាចធ្វើការស្រាវជ្រាវបានអញ្ចឹងគ្រូឥឡូវមិនដូចគ្រូពីមុនទេគ្រូមុនគឺជាអ្នកបង្រៀនតែមួយមុខទេចំណេះដឹងតែឥឡូវតែមិនចេះការស្រាវជ្រាវតែមិនចេះ if you don't know how to research if you don't know how to use ICT literacy or ICT uses or the content knowledge or the professional development you will be hardly survive on behalf of the teachers នៅក្នុងសម័យហ្នឹងបើយើងចេះតែ content knowledge តែមួយមុខទេចំណេះដឹងខ្លឹមសារគឺពិបាកណាស់ដោយលោកគ្រូនឹងគ្រូដឹងហើយនេះខ្ញុំគាត់ថាអញ្ចឹងកន្លែងហ្នឹងគេចង់នាំយើងពីគ្រូឲ្យចេះជាអ្នកស្រាវជ្រាវដែរអ្នកស្រាវជ្រាវប្រតិបត្តិដែរអញ្ចឹងណាអូខេ so កន្លែងនេះខ្ញុំដាក់ក្រហម so មានន័យថាយើងអត់រៀនពីវាអត់ត្រូវធ្វើអាហ្នឹងទេប៉ុន្តែយើងនឹងចង់ឲ្យយើងគាត់នឹងបង្ហាញដឹងថាហ្នឹងវាមិនប៉ុន្តែយើងធ្វើអាមុនដែលយើងធ្វើហ្នឹងឯងយើងធ្វើបែបចូលរួមឯងយើងធ្វើបែបប្រតិបត្តិអនុវត្តចា៎ so សិក្សាផ្ទាល់បញ្ហារួមដែលសង្គមមានលក្ខណៈមិនស្មើគ្នាឃើញបញ្ហាសង្គមអីដែលមានលក្ខណៈមិនស្មើគ្នាឬបញ្ហាប្រឈមរបស់បុគ្គលជាអត្តពលដល់ការរៀនសូត្រអីផ្សេងៗហ្នឹងគឺធ្វើសិក្សាហ្នឹងហើយផ្ដោតលើសកម្មភាពចូលរួមសហការដោយស្មើភាពហើយជំរុញការផ្លាស់ប្ដូរជាប្រព័ន្ធឬក៏វប្បធម៌ដែលនាំឲ្យគុណភាពជីវិតប្រសើរឡើងតាមការតស៊ូមតិអាហ្នឹងបើមើលទៅវាស្តៀងវា tend to be political tend to be community ការទៀមទាអីសង្គមអីចឹងណាអាហ្នឹងមើលទៅចឹងជាហើយបង្កលក្ខណៈភាពជាអ្នកស្រាវជ្រាវទៅជាអ្នកលើកកម្ពស់សេរីភាពនៅក្នុងការសម្រេចចិត្តមានន័យថាពីលោកខ្លួនឯងជាអ្នកស្រាវជ្រាវប៉ុន្តែដល់ពេលធ្វើយូរទៅវាប្រៀបដូចថាខ្លួនឯងជាអ្នកទៀមទាលើឬក៏លើកកម្ពស់សេរីភាពឲ្យប្រជាជនឲ្យសិស្សឲ្យអ្នកអប់រំអញ្ចឹងណាតែអាហ្នឹងវាគណៈខុសគ្នាពីចំណុចមុនស្រាវជ្រាវប្រតិបត្តិអនុវត្តនោះហើយជាប្រតិបត្តិអនុវត្តនោះគឺយើងចេញពីគ្រូឲ្យទៅអាចទៅជាអ្នកស្រាវជ្រាវប្រតិបត្តិប៉ុន្តែនេះចេញពីអ្នកស្រាវជ្រាវទៅជាអ្នកលើកកម្ពស់សេរីភាពក្នុងសង្គមវិញអញ្ចឹងណាអញ្ចឹងអាហ្នឹងយើងអាចឃើញនេះដែរឃើញភាពផ្សេងគ្នាដែរ Okay so you can see that the sample cycle of the action research ស្រាវជ្រាវប្រតិបត្តិបែបចូលរួមណាបាទអញ្ចឹងអាហ្នឹងយើងគាត់អត់ដឹងទៅប៉ុន្តែយើងអាចធ្វើទេម្ដងទៀតព្រោះអាហ្នឹងវាបែបចូលរួម so អញ្ចឹងគេមានថាមើលគិតហើយនឹងធ្វើ see think and do ហ្នឹងខ្ញុំដែរអង់គ្លេសណា English I just put it see think and do so យើងមើលនេះពេលដែលយើងមើលមានន័យថាយើងកសាងរូបភាពយើងមើលគេឲ្យថាយើងកសាងរូបភាពថាមានបញ្ហាអីហើយគិតហ្នឹងគឺគេបកស្រាយនឹងការវិភាគទៅលើទិន្នន័យបកស្រាយហ្នឹងហើយដល់ពេលយើងធ្វើគឺយើងដោះស្រាយបញ្ហាហ្នឹងបាទដោះស្រាយបញ្ហាហ្នឹងអូខេហើយមួយទៀតគឺដំណើរការនៃការស្រាវជ្រាវប្រតិបត្តិ this kinds of the procedures of conducting action research អញ្ចឹងគេថាម៉េចណាវិធីស្រាវជ្រាវប្រតិបត្តិជាដំណើរការប្រកបដោយភាពស្វាហាប់និងអាចបត់បែនបានចា៎ហ្នឹងខ្ញុំដាក់អញ្ចឹងដោយសារដូចជា note ចំណាំវាសំខាន់ណាស់ក្នុងការស្រាវជ្រាវដំណើរការហ្នឹងគឺវាមិនវាស្វាហាប់ហើយនឹងវាអាចបត់បែនបាន flexible and we can say what is ស្វាហាប់ is energetic or enthusiasm ហ្នឹងដែរអូខេអាហ្នឹងมันមានប្លង់មេសម្រាប់មើលពីរបៀបដំណើរការទេវាគេថាអត់មានប្លង់មេណាប្លង់មេយ៉ាងហ្នឹងប្លង់មេជាគំរូមួយថាត្រូវតែចេះត្រូវធ្វើអញ្ចឹងឲ្យដូចអញ្ចឹងមានអញ្ចឹងមាន5 chapter មាន6 chapter អញ្ចឹងវាអត់មានអញ្ចឹងគេថាមានប្លង់មេគឺសំដៅទៅលើ
គម្រោងក្រង research វាអត់មានអញ្ចឹងវាអាចបត់បែនដូចគេនិយាយហ្នឹងគឺបត់បែនណាបត់បែនឧទាហរណ៍ថាសប្តាហ៍មុនយើងនិយាយណាយើងការឧទាហរណ៍ថាយើងចង់ទៅសម្ភាសសិស្ស3ថ្នាក់អញ្ចឹងតែដល់ពេលទៅដល់សិស្សមួយថ្នាក់នោះគាត់ឆ្លង COVID គេបិទសាលាបាត់ទៅឧទាហរណ៍អញ្ចឹងយើងសល់តែ2ថ្នាក់ទេ2ថ្នាក់យើងរើសបាន2អ្នក4អ្នកមកអញ្ចឹងណាអញ្ចឹងយើងអាចបានតែ2ថ្នាក់ទេអញ្ចឹងដល់នោះយើងបត់បែនដាក់2ថ្នាក់អញ្ចឹងទៅ so yeah flexible ចានេះយើងមើល action research design យើងនិយាយអំពីអីគេការរចនា action research ស្រាវជ្រាវប្រតិបត្តិហ្នឹងគឺ introduction មានហ្នឹងហើយយើងដឹងហើយប៉ុន្តែខ្ញុំគាត់នៅបន្ថែមលើហ្នឹងទៀតដោយសារខ្ញុំត្រូវនិយាយលើ unit ហ្នឹងគេដាក់អញ្ចឹងដែរ introduction research plan យើងមានការអីគេនេះ introduction and research plan and result analysis and discussion and inclusion and last one implication for practice so this is kind of recommendation yeah then this is the procedures of the conducting action research ចូលមកដល់ procedure វារៀងនេះបន្តិច4 just four step here identify explicit mean clear but identify explicit issues to be solved and then after that we create action research project after that we implement action research project and solve the problem and then finally we reflect or we present the result of action research here and the resolution to the participant. When we finish, we can say make a kind of presentation to share it for the students, parents, teachers, and management team at the school. And also, we can also copy or publish the book and then put in library as well. Yeah. All right, so this is the procedures of action research. So it's more detailed on that. Like you can see here, first we have to choose the topic and then we collect the data. And after that, we analyze the data and it's the step of finding. So after analyzing the data, so we have the finding of the research and then we publish it. Okay, they're really similar. And this is the step in processing action research វាគឺជាជំហាននៃដំណើរការនៃការស្រាវជ្រាវប្រតិបត្តិ so នឹងមានទី1គឺកំណត់ការរចនាស្រាវជ្រាវប្រតិបត្តិកំណត់ការរចនាស្រាវជ្រាវប្រតិបត្តិថាយើងត្រូវតែមានប្រមាណចំណុចធំអាហ្នឹងវាកំណត់ទៅហើយកំណត់បញ្ហាដើម្បីសិក្សាហ្នឹងកន្លែង identify the problem ណាហ្នឹងហើយកំណត់បញ្ហាមានបញ្ហាអីកន្លែងហ្នឹងអញ្ចឹងបានថាយើងឲ្យយើងស្រាវជ្រាវកន្លែងហ្នឹងតិចមើលលើដឹងអីខ្លះអញ្ចឹងណាអាហ្នឹងយើងអត់បញ្ហាព្រោះយើងឲ្យកំណត់បញ្ហាទេយើងដាក់ទៅខុសឬយើងបានចែកគ្នាមុនហ្នឹងអញ្ចឹងដាក់ធានមកទៅខុសហើយរកប្រភពធនធានហ្នឹងគេសំដៅទៅលើគេនិយាយពីធនធានខាងហិរញ្ញវត្ថុប៉ុន្តែយើងនឹងអត់មានអាហ្នឹងទេអញ្ចឹងអាហ្នឹងសម្រាប់ឲ្យគេពួកគ្រូនៅនោះគេអាចរកធនធានហិរញ្ញវត្ថុពីខាងគណៈដឹកនាំបានស្នើសុំណាព្រោះវាជាការកែលម្អក្នុងសាលាតែយើងទៅធ្វើដំបូង launch the first here there and we are not working there so we don't need to request for a budget វាយើងចេញខ្លួនឯងណាក្រុមយើងអញ្ចឹងអ្វីដែលយើងត្រូវធ្វើឡើងហ្នឹងធនធានឡើងហ្នឹងគឺសំដៅទៅលើធនធានឯកសារបាទធនធានឯកសារហើយនិងធនធានមនុស្សបាទអ្នកចូលរួមបាទហើយកំណត់អត្តសញ្ញាណព័ត៌មានដែលត្រូវការណាព័ត៌មាននៃបែបណាខ្លះយើងត្រូវការអញ្ចឹងណាបាទការប្រមូលទិន្នន័យទៅមកចុះប្រមូលទិន្នន័យហើយវិភាគទិន្នន័យហើយអភិវឌ្ឍផែនការសកម្មភាពថារៀបចំវាមិនដាក់បន្តពីនឹងទៀតហើយអានេះខ្ញុំយកតាមសភៅមកណាខ្ញុំយកតាមសភៅមកទេហើយតបមកទៀតនេះខ្ញុំហ៊ានទាំង2 4 6 8 8ណាខ្ញុំយកតាមសភៅមកហើយចុងក្រោយគឺអនុវត្តផែនការនិងឆ្លុះបញ្ចាំងចុងក្រោយគឺដល់ពីធ្វើផែនការនឹងហើយគឺយើងអនុវត្តវាទៅហើយយើងឆ្លុះបញ្ចាំង reflect ណា present ទៅ to other stakeholder នឹងបាទតែខ្ញុំប្រើ Zoom so អញ្ចឹង this is នេះគឺជាការប្រមូលទិន្នន័យរបៀបដែលវិធីដែលគេប្រមូលទិន្នន័យវាមាន3ធំទី1គឺបទពិសោធន៍ប្រមូលតាមការពិសោធន៍ទី2តាមការពិនិត្យទី3តាមការសាកសួរអញ្ចឹងខ្ញុំដាក់ក្រហមពីរនេះគឺមានន័យថាយើងប្រហែលជាយើងប្រហែលច្បាស់ណាមិនធ្វើតាមបែបពីរនេះទេគឺយើងធ្វើបែបការសាកសួរហើយការសាកសួរយ៉ាងម៉េចយើងមើលនេះណាបាទ
this one I did it using the mind mastermind yeah ការប្រមូលទិន្នន័យហ្នឹងវាមាននេះមិញបបពិសោធន៍ការពិនិត្យហើយនិងការសាកសួរខ្ញុំដាក់ខាងនេះដោយសារយើងត្រូវការធ្វើនេះអញ្ចឹងពិសោធន៍អ្នកចូលរួមសង្ខេបអ្នកចូលរួមសង្កេតអ្នកចូលរួមសកម្មឯកសិទ្ធិអ្នកសង្កេតការអ្នកសង្កេតការសកម្មអ្នកសង្កេតការអកម្មអញ្ចឹងអាហ្នឹងយើងអត់ទេអពិសោធន៍ហ្នឹងទេហើយមួយទៀតគឺការពិនិត្យឯកសារផ្លូវការទិនានុប្រវត្តិគម្រោងស្រាវជ្រាវខ្សែអាចសម្លេងឬក៏វីដេអូគេដំណើរមានន័យថាឡើយហ្នឹងយើងត្រូវរកឯកសារនៅសាលាគេហើយបើយើងស្លាយនៅស្រុកយើងវាប្រហែលជាអត់សូវមាន rich information ឬក៏ document ទៅលើហ្នឹងដែលសល់តម្កល់ទុកឲ្យយើងមើលមិនដូចប្រទេសគេទេអញ្ចឹងប្រហែលជាយើងមិនអាចទៅធ្វើ action research ដោយសារការទៅប្រមូលឯកសារនៅក្នុងសាលាគេបានទេអញ្ចឹងមានផ្លូវមួយគឺផ្លូវការសាកសួរហើយផ្លាកសួរហ្នឹងយើងមានអីខ្លះនេះគេមានបទសម្ភាសន៍ក្រៅផ្លូវការរចនាសម្ព័ន្ធបទសម្ភាសន៍ជាផ្លូវការប្រហែលយើងអាចយកនេះហើយកម្រងសំណួរនេះហើយជញ្ជិញអេរយាបទហ្នឹងគេដាក់មកអញ្ចឹងណាប្រហែលជាអាចថា attitude like a scale អញ្ចឹងណា scale បាទហើយប្រឡងស្តង់ដារគេហៅ test ស្តង់ដារបើខ្ញុំដាក់ពាក្យថាប្រឡងទៅ test ស្តង់ដារគេអាចលក្ខណៈថាគេធ្វើ test មួយគេចង់ដឹង post test pre test ហ្នឹងគឺផ្សេងអញ្ចឹងណាអញ្ចឹងអាហ្នឹងវាយើង tend to employ this way អញ្ចឹងយើងគិតពីហ្នឹង so នេះចុងក្រោយ slide មួយទៀតដែលគេនិយាយអំពីលក្ខណៈវិនិច្ឆ័យលើការវិតម្លៃអញ្ចឹងយើងពេលដែលយើងធ្វើយើងចង់ឲ្យគេខាងគណៈគ្រប់គ្រងវិតម្លៃដែរទៅនឹង action research ការស្រាវជ្រាវប្រតិបត្តិរបស់យើងអញ្ចឹងយើងត្រូវដឹងលក្ខណៈដែលគេវិនិច្ឆ័យដែរមិនថាដូចជាប្រយោគនេះណាយើងត្រូវដឹងថាគេចង់មើលថាយើងត្រូវធ្វើអីបានអីខ្លះល្អខ្លះអីចឹងយើងដឹងអាហ្នឹងយើងធ្វើទៅវាលទ្ធផលឬក៏ finding របស់យើងវាល្អហើយវាអាចនឹងទៅចិត្តគៀកទៅលើក្រៃទ្រារបស់គេនឹងវាច្រើនអញ្ចឹងវាល្អអញ្ចឹងទី1ថាបដោតលើបញ្ហាក្នុងការអនុវត្តក្នុងសហគមន៍មូលដ្ឋានអញ្ចឹងមានន័យថាបើយើងបានបដោតទៅលើបញ្ហាក្នុងការអនុវត្តនៅក្នុងដែរទេនៅកន្លែងសាលានោះអត់អញ្ចឹងណាមួយទៀតខ្ញុំដាក់ពណ៌ផ្សេងគ្នាដោយសារវាចិត្តនេះខ្ញុំវាអាចបដូរ different colors so that they can identify which one is which one អញ្ចឹងទី2ប្រមូលទិន្នន័យបរិមាណវិស័យនិងគុណវិស័យបានច្រើនមានន័យថាឡើយហ្នឹងគឺយើងត្រូវតែធ្វើ both ហើយយើងត្រូវតែទាំងពីរទាំងqualitative និង quantitative ហើយព្រោះបើកាលណាយើងធ្វើតែមួយទេលក្ខណៈវិនិច្ឆ័យនេះគឺនៃការវិតម្លៃ action research និងស្រាវជ្រាវប្រតិបត្តិហ្នឹងគឺយើងបាត់មកក្រៃទ្រារបស់គេអញ្ចឹងវាធ្វើឲ្យយើងធ្លាក់កោដឬក៏ទិន្នន័យយើងអត់សូវនេះអញ្ចឹងយើងសិក្សាធ្វើតិចឧទាហរណ៍ថាយើងធ្វើ questionnaire មួយទៅប៉ុន្តែយើងសម្ភាសឧទាហរណ៍ថាខាងណាច្រើន questionnaire យើងដាក់ឲ្យច្រើនទៅដូចថាសិស្សហ្នឹងណាសិស្សហើយនឹងអូខេសិស្សឬក៏គ្រូឲ្យថែមទៅក៏បានដែរហើយដល់ពេលគុណសម្ភាសនេះបរិមាណវិស័យបន្តនេះបរិមាណវិស័យខ្ញុំនិយាយមានចំនួនណាដល់ពេលគុណវិស័យទៅនឹង qualitative research នេះយើងអាចសម្ភាសនាយកឬក៏គណៈគ្រប់គ្រងម្នាក់ពីរនាក់ទៅអញ្ចឹងវាតិចប៉ុន្តែយើងបានធ្វើទាំងពីរអញ្ចឹងណាបាទហើយមួយទៀតគឺសហការណាការសហការជាដៃមួយដៃគូពេលធ្វើការងារស្រាវជ្រាវអញ្ចឹងក្នុងក្រុមរបស់យើងនេះអាហ្នឹងជាការចាត់ដំបូងដែលយើងត្រូវសហការគ្នាដើម្បីរៀនឲ្យយល់ពីអាហ្នឹងសិនហើយបានទៅធ្វើវាអាហ្នឹងក៏ជាការចូលរួមមួយដែរអញ្ចឹងត្រូវតែមានការសហការគ្នាបានដល់ក្នុងក្រុមយើងសូមមើលសារឆ្លើយតបទៅមានគំនិតអីអាចបញ្ចេញមកហើយខ្ញុំមុនហ្នឹងខ្ញុំសូមបើកមុខកញ្ចក់បន្តិចដែរខ្ញុំចង់ជម្រាបជូនអ្នកគីឡូថាខ្ញុំមេក្រុមប្រធានក្រុមអញ្ចឹងលោកគ្រូអ្នកគ្រូហ្នឹងអត់លក្ខណៈថាអត់ហ៊ានបញ្ចេញមតិអីឬក៏គិតថាចាំប្រធានគាត់ធ្វើទៅអត់ទេទាំងអស់គ្នាគឺជាអ្នកដឹកនាំខ្ញុំសឹងថាដាក់ទាំងអស់គ្នាក្នុងក្រុមប៉ុន្តែគេគាត់តែចង់ដាក់ឲ្យមួយដើម្បីថាយើងដឹកនាំក្រុមអីប៉ុណ្ណឹងទេក៏ពិតអ្នកទាំងអស់គ្នាសិតតែអ្នកមានសក្តានុពលហើយមានគំនិតអីសូមដឹកឲ្យមានការដូចដើមអីសូមដាក់មកឬក៏មិនយល់ថាមិនអីសូមដាក់មកក្នុងន័យស្ថាបនាអញ្ចឹងណាបាទខ្ញុំសូមបិទមុខកឡើងនឹងតិចទៅតមកទៀតហើយអញ្ចឹងទៀតបង្ហាញការគោរពចំពោះអ្នកសហការស្រាវជ្រាវណាមានន័យថាយើងស្រាវជ្រាវជាមួយគ្នាសមាជិកណាយើងគោរពជាមួយគ្នាទៅមានន័យថាតើកាលណាយើងគោរពគ្នាយើងនេះគ្នាយើងឲ្យតម្លៃឬក៏យើងshare ព័ត៌មានយើងធ្វើការស្រាវជ្រាវបានល្អហើយយើងមិនទិញផ្ទុំគ្នាហើយជំរុញការអនុវត្តស្រាវជ្រាវដើម្បីដោះស្រាយបញ្ហាតើការស្រាវជ្រាវរបស់យើងមានfocus ដល់ទៅលើការអនុវត្តដើម្បីដោះស្រាយបញ្ហាអត់ទេឬក៏សរសេរឲ្យទៅហើយអញ្ចឹងណាអាហ្នឹងយើងត្រូវមើលដែរឆ្លុះបញ្ចាំងពីការអភិវឌ្ឍផ្ទាល់ខ្លួននៅក្នុងនាមជាអ្នកជំនាញក្នុងនាមជាគ្រូក្នុងនាមអ្នកអប់រំក្នុងនាមជាអ្នកស្រាវជ្រាវអប់រំតើយើងមានឆ្លុះបញ្ចាំងពីការអភិវឌ្ឍខ្លួននោះទេឧទាហរណ៍ថាយើងធ្វើយើងដាក់ខ្លួនថាយើងជាគ្រូនៅហ្នឹងហើយវាមានបញ្ហាអីហើយយើងចង់ដោះស្រាយព័ត៌មានហ្នឹងយើងបង្ហាញអញ្ចឹងណាបាទ
hayលើកម្ពស់ហើយមួយទៀតកន្លែងចំណុចទី6ហ្នឹងវាអាចទៅទៅនឹងពេលដែលយើងធ្វើហ្នឹងគឺមាន plagiarism អីអត់យើងត្រូវមើលទៅនឹងការសរសេរអីហ្នឹងណាបាទប៉ុន្តែខ្ញុំកន្លែងហ្នឹងចង់ចែកម្លែកមួយដែរខ្ញុំឃើញក្នុងសៀវភៅ action research ខ្ញុំគឺយើងភាគច្រើនយើងចំណុច note មើលទៅគេប្រើ end note អញ្ចឹងគេអាចប្រើ in text citation ទេអញ្ចឹងល្អវិញអានឹងយើងប្រើ end note ប៉ុន្តែយើងដាក់លេខទៅវាធ្លាក់អាលេខបងលេខ1លេខ2លេខ3ហ្នឹងវាមកធ្លាក់មកនៅស្ទងវិញអញ្ចឹងវាមិនបាច់ថាបារម្ភថាអូយើងអាចនឹង note ទៅ copy អីអញ្ចឹងណាយើងគាត់ដាក់ឈ្មោះហើយថ្ងៃខែដេញឈ្មោះរបស់អ្នកនិពន្ធដែលយើងយកឯកសារមកហើយនឹងឆ្នាំនឹងឲ្យចំណុចទី7វានៅសល់1នាទីជាងទៀតលើកកម្ពស់ការផ្ដល់សិទ្ធិអំណាចនិងការផ្លាស់ប្ដូរចំណេះដឹងថ្មីបាទនឹងលើកកម្ពស់សិទ្ធិអំណាចនិងផ្លាស់ប្ដូរហើយនឹងចំណេះដឹងថ្មីដែលតទៅនឹងការសាជីវរបស់យើងនឹងហើយទី8អភិវឌ្ឍការណែនាំផែនការដែលបានផ្លាស់ប្ដូរនិងបត់បែនបាទដែលបានផ្លាស់ប្ដូរនិងបត់បែនអភិវឌ្ឍការណែនាំផែនការដែលបានផ្លាស់ប្ដូរនិងបត់បែនមានន័យថាយើងត្រូវមានការបត់បែនទៅលើនេះការណែនាំពីផែនការយើងអាហ្នឹងវា flexibility អញ្ចឹងណាវាយើងត្រូវអាចបដូរផែនការយើងហ្នឹងអាចបដូរគម្រោងហ្នឹងវាអាចបដូរបានហើយនឹងអាចអញ្ចឹងហើយមួយទៀតគឺរាយការណ៍ការស្រាវជ្រាវដល់លើងាយយល់ហើយមានប្រយោជន៍ឥឡូវខ្ញុំកាត់មកទេគឺមានគេចង់ឲ្យយើងបន្ទាប់ពីយើង finding ហើយតែយើងបាន present ធ្វើបង្ហាញទៅជូនលោកគ្រូអ្នកគ្រូសិស្សានុសិស្សហើយនឹងគណៈនាយកទេឬក៏យើងបានបោះពុម្ពទៅពីវិក្បាលដែលក្នុងបណ្ណាល័យរបស់សាលាទេដើម្បីគ្រូឬសិស្សមើលនៅក្រោយទៀតហើយពេលដែលយើងធ្វើឲ្យងាយស្រួលមានន័យថាពេលដែលយើង present ងាយស្រួលគាត់ពួកគាត់យល់ហើយការ present របស់យើងហើយការ finding របស់យើងគឺមានប្រយោជន៍សម្រាប់ពួកគាត់ដែរ Okay that's all and ហ្នឹងខ្ញុំភាគច្រើនខ្ញុំ base ទៅលើនេះជាស្ថានភាពអប់រំឆ្នាំ2021វិទ្យាសាស្ត្រយើងនឹងគឺវិទ្យាសាស្ត្រសាស្ត្រជាបប្រតិបត្តិអញ្ចឹងលោកគ្រូខ្ញុំសូមរយៈពេលប្រហែលជា5ទៅ10នាទីទៀតបានទេព្រោះចូលសុំមួយទៀតព្រោះយើងអស់នាទីនេះហើយយើងចង់និយាយ Q&A ទៅឡើងហ្នឹងណាខ្ញុំសូមចូល back so we finish this meeting so after presentation do you have any ideas or do you have an opinion to add up to my presentation in Japan? Three. Slide present chào với thầy. Yeah, finish. So I want you to drop the slide presentation in our groups. If available, can you make the slide presentation for us because you are good at that? So you can. What do you really mean? You want the sample slide? Để trong hiện slide để được dùng trong mà tập án ấyคือ presentation ต้องเลยมาไม่เศร้าจังไง Yeah มาดองมันได้ហើយទីមានតែมันអ្នកមកដងនេះបាយមកដងទេមិនដងដោយសារមេរៀនមានតែ5មេរៀនសិនជាអាចទទួលអាចជួយជា slide ឲ្យពួកខ្ញុំអានហ្នឹងជំនាញចឹងជំនាញអាហ្នឹងណាខ្ញុំពិបាកតាមប្រើអូខេហ្នឹងហើយខ្ញុំយល់ហើយខ្ញុំទៅយល់ពី your propose ខ្ញុំយកពីម្ដងគ្រូដោយសារខ្ញុំរវល់ដែរនឹងឯកបិទទៅ slide ខ្ញុំក៏មិនជានេះប៉ុន្មានដែរខ្ញុំរវល់ហើយខ្ញុំធ្វើហ្នឹងទៅ take time ដែរហើយខ្ញុំឥឡូវហ្នឹងក៏រវល់មើលមេរៀនផ្សេងៗខ្ញុំខាងក្រោយហ្នឹងមាន note ច្រើនណាស់ក្រាខិនទៅអញ្ចឹងអ្វីដែលយើងអាចធ្វើបានបើសិនចង់បានគម្រោង slide ខ្ញុំបោះឲ្យអត់អីទេហើយសៀវភៅយើងមាននឹងដែរសៀវភៅពុំ cost book ហ្នឹងហើយយើងអាចសង្ខេបយកចំណុចគោលមកមិនច្រើនខ្ញុំពេកទេអាចត្រឹមតែ10 slide អីឬក៏7 8 slide ក៏បានហ្នឹងទីសំលើពេលខ្លះគេដាក់តិចមែនប៉ុន្តែគេនិយាយយូរប៉ុន្តែខ្ញុំអានេះខ្ញុំដាក់ច្រើនអញ្ចឹងខ្ញុំរៀនអានយកដោយសារតែវាតាមសៀវភៅហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំអាចបោះ sample ចូលហើយលោកគ្រូអាចយកនឹងប្រើប្រាស់ទៅសៀវភៅអញ្ចឹងណាតាមសៀវភៅបាទជំនាញអត់
យល់ឡើងណាឬក៏គិតថាកន្លែងណាគួរបន្ថែមគំនិតអីលើនឹងទៀតអីចឹងណាព្រោះអាហ្នឹងមេរៀនថ្មីសម្រាប់ខ្ញុំដែរហើយខ្ញុំមើលតែម្ដងទេខ្ញុំ present ទៅដែរទេអញ្ចឹងណាបាទគិតថាកន្លែងណាទៅមើលទៅគិតតែយល់កន្លែងណាវារៀងនៅខ្វះចន្លោះអីអាចបន្ថែមបានព្រោះយើងកំពុងតែរៀនទាំងអស់គ្នាដែរទេចាលោកគ្រូខ្ញុំចង់សួរមួយតកតងនឹងការប្រមូលទិន្នន័យហើយនឹងវិភាគទិន្នន័យបាទអញ្ចឹងហ្នឹងគេអត់មានបញ្ហាគេកំណត់ឲ្យយើងវិភាគតាមបែបកម្មវិធីអីណាហើយយើងគ្រាន់តែធ្វើតាម Excel ក៏បានដែរហ្នឹងហើយនៅគ្រូសំណួរហ្នឹងល្អហើយយើងគេមិនមានកំណត់ថាយើងធ្វើតាមណាទេប៉ុន្តែយើងត្រូវដឹងឲ្យទៅក្នុង criteria ឡើងវិនិច្ឆ័យគេមិញណា criteria គេមិញគឺត្រូវមានទាំងពីរតែមានទាំងគុណវិស័យនិងបរិមាណវិស័យអញ្ចឹងតើគុណវិស័យយើងធ្វើតាមណាវិភាគគុណវិស័យយើងដឹងហើយគុណវិស័យវាមាន case study វាមាន semantic analysis វាច្រើនយើងធ្វើជាយើងចង់ធ្វើអីយើងចង់ធ្វើបែបជាលក្ខណៈ test លក្ខណៈថាមកករណីឬក៏យើងចង់ធ្វើជាsemantic លក្ខណៈថាវាគំនិតគោលម្ដងចាប់ជាគំនិតគោលទៅអាហ្នឹងសម្រាប់គុណវិស័យហើយដល់ពេលសម្រាប់បរិមាណវិស័យ quantitative ហ្នឹងតែយើងចង់ប្រើ in vivo ឬក៏យើងចង់ប្រើ Excel ឬក៏យើងប្រើ SPSS ដើម្បីវិភាគព័ត៌មានអស់នោះអញ្ចឹងណាចាអូខេតកតងនឹងគុណវិស័យយើងអាចធ្វើជាសំណួរសួរហើយយើងស្រង់ទិន្នន័យចានិយាយថាសំណួរបែប open question ហើយយើងស្រង់គំនិតដែលគាត់ឆ្លើយមកយកមកសរសេរជាចាគោលអញ្ចឹងបានទេតើគ្រូយ៉ាហ្នឹងយើងធ្វើអញ្ចឹងអាហ្នឹងធ្វើអញ្ចឹងបែបធ្វើលក្ខណៈជា semantic analysis មានន័យថាឧទាហរណ៍ដែលយើងសម្ភាសគ្នា3នាក់4នាក់អញ្ចឹងហើយយើងសួរថាតើលោកគ្រូឧទាហរណ៍ថាប្រធានបទយើងនិយាយអំពី professional development ការវត្តវិជ្ជាជីវៈតើលោកគ្រូធ្លាប់ចូលរួមតើសំទុកតើលោកគ្រូយល់ថាការអភិវឌ្ឍវិជ្ជាជីវៈគ្រូបង្រៀនគឺជាអ្វីអញ្ចឹងណាអញ្ចឹងគ្រូទី1ឆ្លើយ3ចំណុចគ្រូទី2ឆ្លើយ5ចំណុចគ្រូទី3ឆ្លើយតែ2ចំណុចទេអញ្ចឹងក្នុងចំណុចទាំងប្រមាណហ្នឹងតើវាមានដូចគ្នាអត់មានអាណាដូចគ្នាចាប់ចូលគ្នាអាណាខុសគ្នាទុកទៅផ្សេងអាហ្នឹងយើងអាចជា semantic analysis បានដែរយើងធ្វើអញ្ចឹងក៏បានដែរសម្រាប់ qualitative បាទចាយើងអត់ទៅបាទគឺប៉ុណ្ណាបតនាលោកគ្រូសុំសួរតិចមើលកន្លែងនេះយល់កន្លែងស្រាវជ្រាវបែបអនុវត្តនឹងចូលរួមអញ្ចឹងមានន័យថាស្រាវជ្រាវប្រតិបត្តិយើងនឹងយើងក្តោបអា2នឹងចូលគ្នាឬមួយយើងយកទៅមួយហ្នឹងហើយសំណួរល្អអញ្ចឹងនៅ present មិញហ្នឹងគឺយើងស្រាវជ្រាវប្រតិបត្តិដល់ជា2មែនទេជាស្រាវជ្រាវប្រតិបត្តិបែបគេហៅបែបណាវាខុសគ្នាឡើងបែបអនុវត្តហើយស្រាវជ្រាវប្រតិបត្តិបែបចូលរួមអញ្ចឹងយើងអត់ធ្វើឲ្យចូលរួមទេព្រោះចូលរួមហ្នឹងយើងមើលទៅដូចវា investigate ច្រើនមានវាលក្ខណៈថាវា broad ជាងហើយវាធំជាងវិសាលភាពធំហើយវាលក្ខណៈស៊ើបអង្កេតអីច្រើនអញ្ចឹងណាហើយវាផ្ដោតសំខាន់កន្លែងមួយនោះខ្ញុំមិនចាំប៉ុន្តែគេនិយាយថាហ្នឹងដូចអត់សំដៅទៅលើវិស័យអប់រំទេគេសំដៅទៅលើសេដ្ឋកិច្ចសហគ្រាសអីផ្សេងៗណាតែទៅនឹងស្រាវជ្រាវប្រតិបត្តិបែបចូលរួមណាហ្នឹងហើយប៉ុន្តែសម្រាប់ស្រាវជ្រាវប្រតិបត្តិបែបអនុវត្តវិញគឺគេសំដៅទៅលើ classroom ហើយទៅលើបញ្ហានៅក្នុងសាលាអញ្ចឹងណាអញ្ចឹងយើងធ្វើតែមួយទេយើងធ្វើទៅលើស្រាវជ្រាវប្រតិបត្តិបែបអនុវត្តទូបានតែពិតហ្នឹងហើយមានអីថែមទេលោកគ្រូគាត់អត់ឆ្លើយឬក៏យើងអត់ទាន់ដឹងព័ត៌មានពេលអញ្ចឹងឬក៏លោកគ្រូដឹងថាមានទាំងព័ត៌មានពីណាថាណាគេគឺជា supervisor យើងនៅអត់ទាន់ដឹងផងលោកគ្រូប៉ុន្តែចានិយាយថាសាលាគួរតែចេញ memo ថាតើសាស្ត្រាចារ្យណាដែលធ្វើជា supervisor របស់ថ្នាក់យើងឬក៏ថ្នាក់ផ្នែកភាសាអង់គ្លេសគណិតអីចឹងសាលាគួរតែចេញចឹងអាហ្នឹងហើយថាអត់មានយេ
Yeah អ្នកគ្រូនិយាយចឹងគឺត្រូវហើយខ្ញុំនៅនេះក៏អញ្ចឹងដែរនៅវិទ្យាសាស្ត្រដែលខ្ញុំធ្វើជា supervisor គឺគេចេញមកពីទេសនាមថាលោកគ្រូឈ្មោះនេះគាត់មានអីចឹងហ្នឹងណាគាត់ត្រូវមើលការគាត់ត្រូវនៅនិស្សិតក្រុមនេះអញ្ចឹងណាមានប្រមាណអ្នកព្រោះនៅនេះយើងអត់មានពេលច្រើនទេតិចតិចយើងត្រូវចុះធ្វើ action essay នឹងផងហើយយើងនឹងត្រូវចុះធ្វើជា practicum ផងដែរអញ្ចឹងណាអញ្ចឹងយើងពេលយើងមិនកើនទេ លោកគ្រូខ្ញុំសួរមួយក្រៅមេរៀន Okay តើតោះនឹងការធ្វើអីគេ